ខ្ញុំខ្មែរយើងមួយថ្ងៃខ្ញុំនៅនិយាយណែណែអញ្ចឹងគឺបើសិនជាប្រកួតប្រជែងជាមួយផ្ទះលេខ2គឺយ៉ាប់ហើយបាទយ៉ាប់ហើយបាទអត់ដូចមុនទេបាទឧទាហរណ៍ថាថ្ងៃណាមួយមានការប្រកួតរៀបចំឡើងជាមួយនឹងផ្ទះលេខ2គឺយើងចប់ហើយបាទគឺយើងចប់តែម្ដងបាទគឺខ្ញុំភ័យព្រួយបារម្ភមែនទែនបាទខ្ញុំមិនស្មានថាមួយរយៈកាលចុងក្រោយនេះគឺកីឡាករគុនខ្មែរយើងគឺចាប់ដល់ធ្លាក់កំពុងធ្លាក់ពីកំហឹកហ្មងបាទជាពិសេសគឺកីឡាករជួរមុខគីឡូធ្ងន់តែម្ដងបាទគឺថាគឺចាប់ដើមសាច់ឈាមពួកគាត់គឺមិនមែនទៅជាកីឡាករណាបងប្អូនសាច់ឈាមពួកគាត់ទៅជាអ្នកផ្សេងវិញបាទព្រោះឃើញពួកគាត់វាយរឹងប៉េះសាច់ឈាមពួកគាត់ល្អល្អឥឡូវឃើញពួកគាត់វាយទុំជ្រាយខ្ញុំទៅជាព្រួយបារម្ភមិនមែនទេគេថាអីគ្រូស្គាល់អីគាត់គេសោះសំដៅគាត់ថាគុនខ្មែរនេះគឺជារបស់រួមបាទកាលណាប្រទេសយើងយើងខ្សោយហើយមិនមែនគេមើលងាយដែរបងប្អូនកីឡាករចាញ់ទេគឺខ្ញុំក៏ខ្មែរដែរគេមើលងាយឈ្មោះយើងទាំងមូលអញ្ចឹងគឺមានការព្រួយបារម្ភមែនទែនចំពោះកីឡាករគុនខ្មែរយើងបច្ចុប្បន្ននេះបាទយើងឃើញទេបាទឡើងស្លាប់ឡើងចាញ់ឡើងស្លាប់បាទហើយបើចាញ់ចាញ់កីឡាករលំដាប់ពោះពោះហើយគាត់វាល្អទៅចាញ់គេសប្បាយចិត្តដែរបាទជាការយកកីឡាករទៅប្រកួតខាងក្រៅស្រុកអីចាញ់ឈ្នះហើយយើងមានមោទនភាពបាទប៉ុន្តែនៅក្នុងស្រុករាល់ថ្ងៃយើងមើលទៅទៅខ្ញុំនិយាយទៅវាពិបាកពិបាកគឺថានិយាយទៅតែតែប៉ះពាល់ខ្ញុំអត់ចង់និយាយប៉ះពាល់គេទេប៉ុន្តែនៅតែប៉ះពាល់ដែរបាទហេតុអីក៏ sponsor របស់បដាខ្មែរយើងចូលចិត្តលើកទឹកចិត្តអ្នកដែលមិនខំប្រឹងបាទខ្ញុំអង្គុយឆ្ងល់បាទខ្ញុំអង្គុយឆ្ងល់មែនទែនបាទរាល់ថ្ងៃនេះបាទខ្ញុំអង្គុយឆ្ងល់មែនទែនកីឡាករវាយត្រឡប់បានឡានវាយគេវាយត្រឡប់មិនមែនវាយគេត្រឡប់បានឡានបានដីបានផ្ទះបានលុយណាលើកទឹកចិត្តពីម្ចាស់ sponsor ផ្សេងៗខ្ញុំការដែលខ្ញុំមើលគុនខ្មែរដំបងក៏មើលគុនខ្មែរដែរបើធីរ៉ាគាត់ទៅប្រកួតនៅថៃហ្វាយពេលគាត់ឈ្នះខ្ញុំឃើញក្រុមហ៊ុនជាច្រើនរួមឧបត្ថម្ភគាត់ខ្ញុំសប្បាយចិត្តបាទពេលគាត់ទទួលបានទីអ្នកអ្នកកីឡាករថៃយុបាទឲ្យលោកពេទ្យឈប់បាទខ្ញុំគាត់សប្បាយចិត្តឃើញក្រុមហ៊ុនជាច្រើនចូលរួមឧបត្ថម្ភលើកទឹកចិត្តចំពោះអ្នកខំប្រឹងប្រែងខ្ញុំសប្បាយចិត្តប៉ុន្តែទៅពេលគាត់មានគេឈ្មោះហើយគាត់មានលុយមានឡានមានអីចំណូលហើយអត្តចរិតរបស់គាត់ចាប់ដើមមានលុយច្រើនមែនតើគឺថាខ្ញុំមិនដឹងថាម៉េចដែរគាត់ឃើញថាទំនុកគាត់ដៃវាធ្លាក់គាត់ណាតែអត់รู้ហើយខ្ញុំឃើញម្ចាស់គាត់ឧបត្ថម្ភគឺគាត់តែងតែឧបត្ថម្ភទៅលើដល់រហូតបាទអត់ដូចកីឡាករស្រុកគេគេបើសិនជាកីឡាករចាញ់ចេះមួយចុះពីយើងគេសន្យាតែគេធ្វើជាមួយ BA ហ្នឹងគឺបើឯងធ្វើកិច្ចខុសកិច្ចសន្យាហ្នឹងគឺគេអាចមានវិន័យឬអាចចូលប្រឈរជើងឬអាចលុបចោលកិច្ចសន្យាវិញបាទដើម្បីឲ្យកីឡាករប្រឹងប៉ុន្តែចម្លែកស្រុកយើងខ្ញុំឃើញថាបើសិនជាគាត់បើពួកគាត់ចាញ់ហើយគឺម្ចាស់ sponsor នោះគឺចាប់ដើមយកលុយទៅជះលើគាត់បន្ថែមទៀតបាទជះបន្ថែមទៀតបែបហើយប្រើភាសាថាការជាការលើកទឹកចិត្តបាទហើយប៉ុន្តែអ្នកដែលត្រូវ sponsor លើកទឹកចិត្តគឺគាត់អត់ប្រឹងប្រែងទេបាទគាត់ថាអញខ្វល់ទេគឺអញវាយចាញ់ក្រោយតែវាយចាញ់ក្រុមហ៊ុនគេមកឧបត្ថម្ភអញបន្ថែមទៅលើរហូតស្លាប់បានឡានថ្ងៃក្រោយស្លាប់ទៀតទៅបានឡានគ្រឿងទៀតអេជាបញ្ហាជាបញ្ហាបាទព្រោះថាតែអឺការដាក់លក្ខខណ្ឌជាមួយកីឡាករគឺអត់ច្បាស់លាស់បាទបងប្អូននៅប្រទេសគេកីឡាបាល់ទាត់ក៏ដោយបណ្ដាក៏ដោយគេមានលក្ខខណ្ឌមកទេបើសិនជាកីឡាករនោះគឺគាត់ឡើងទៅគាត់ចាញ់ច្រើនប្រកួតពេកឬក៏ស្លាប់ច្រើនដងពេកអានោះគឺគេមានការពិន័យកីឡាករនឹងបាទពិន័យបិទកីឡាករមួយរយៈមិនឲ្យឡើងប្រកួតបាទជាក់ស្ដែងបាទអញ្ចឹងណាគុំតែកីឡាករនៅយើងអត់ទេបងប្អូនអត់ទេបាទអត់មានពិន័យទេអត់មានពិន័យទេខ្ញុំមិនយ៉ាងម៉េចទេតាមខ្ញុំដឹងថាយ៉ាងម៉េចដែរហ្នឹងអាហ្នឹងខ្ញុំដឹងថាយ៉ាងម៉េចដែរព្រោះលុយច្រើនពេកខ្ញុំមានចិត្តថាដែរតែនិយាយទៅប៉ះពាល់ក្រុមហ៊ុនផ្សេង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 អស់បាទតែតែតាមកីឡាករដែលគាត់ចាញ់ត្រឡប់ចាញ់អីហ្នឹងហើយឲ្យនោះទៅគឺវាប៉ះពាល់បាទនិយាយទៅប៉ះពាល់នៅប្រទេសគេកីឡាករគេធ្វើឲ្យវិស័យគេរីកចម្រើនមួយទៅបានអាស្រ័យទៅលើមានវិន័យកីឡាករតែទទួលការប្រកួតចាញ់2 3ដងគឺចាប់ដើមគេចាប់ដើមផ្អាកការប្រកួតរបស់គាត់តែហ្មងផ្អាកឲ្យគាត់សម្រាប់ឲ្យគាត់យកពេលវេលាឆាគ្រប់គ្រាន់គឺផ្ដល់ឱកាសឲ្យគាត់ប្រកួតភាសាទៀតបាទផ្ដល់ឱកាសទៅបើគាត់នៅតែណែទៀតអាហ្នឹងគេផ្អាកលឿនហ្នឹងទៀតប៉ុន្តែចំណែករបស់យើងបាទពេលដែលអ្នកនិយមគាត់និយាយទៅគឺបងប្អូនកីឡាករគឺតែងតែចោទគេថាគេជន់ពលិចគេជន់ពលិចបាក់ចិត្តណាស់គេជន់ពលិចគេបើថាគេរិះគន់ឲ្យយើងមិនខំប្រឹងបង្ហាត់មកយើងខំប្រឹងបង្ហាត់តែកុំឲ្យគេរិះគន់យើងណាយើងថតតែសកម្មភាពបង្ហាត់យើងមកបង្ហាញជាលើបណ្ដាញសង្គមមកណាបាទថតមកណាថតជាការបង្ហាត់ការធ្វើនេះធ្វើនោះដែលចំណេញទៅដល់ក្នុងខ្មែរបងថតមកដាក់ក្នុងវិញទៅមកចឹងមហាជនក៏រិះគន់បងអូននេះបងអូនឡើងប្រកួតទៅចាញ់ក៏គាត់អត់គឺគាត់អរិគុណដែរហើយរឿងកីឡាតែនិយាយតែគ្នាហើយក៏ប៉ុន្តែសកម្មភាពរបស់យើងលើបណ្ដាញសង្គមរបស់រាល់ថ្ងៃគឺយើងយកសកម្មភាពសបាយយកមកខុសដល់ពេលបងអូនចាញ់ចង់លេងចាប់កាន់ថាពួកបងអូនអត់មានពេលបង្ហាត់ដែរ ចឹងអាហ្នឹងឯងជារឿងដំបូងបាទខ្ញុំឃើញកីឡាករធ្វើមុខជាតំបន់ឆាយអីគេឃើញផុសថ្ងៃណាគេនៅកន្លែងស្រីវិញតាផុសថ្ងៃណាគេនៅគ្រប់ដែរគេជួលគ្រូមិនថាឥឡូវគេត្រូវហាត់ kickboxing ហ្នឹងគេទៅរកគ្រូជំនាញកំដាប់ដៃជួលមកបង្ហាត់គេបន្ថែមទៀតអគេទៅរកគ្រូជំនាញខាងទាត់លឿនឲ្យជួយបង្ហាត់គេបន្ថែមទៀតគេជួលលុយជួលមកគេយកលុយទៅអាលុយដែលគេប្រកួតបានហ្នឹងគេយកទៅជួលគ្រូបន្ថែមដើម្បីយកមកប្រឹងកន្លែងណាចំណុចណាខ្វះខាតគាត់ថាឥឡូវគ្រូមួយគាត់ចេះតែ4ទេអញ្ចឹងគាត់ក្រៃរកគ្រូណាជំនាញមួយទៀតមកបន្ថែមវាគ្រប់5ហើយចេះជំនាញហ្នឹង5តែបាទគេហើយគេថតធ្វើវីដេអូគេធ្វើវីដេអូដើម្បីបង្ហាញ fan ទៅកាន់ fan ក៏ដូចជាមហាជនអ្នកគ្រប់គ្រងរបស់គេហើយចំណែកកីឡាករកម្ពុជាយើងវិញរាល់ថ្ងៃបើសិនជាបងប្អូនកីឡាករឯកជនគាត់មិនមានឈ្មោះជាមន្ត្រីយោធាឬក៏ប៉ូលីសអីទៅគាត់ផ្សាយទៅផ្សាយល្បែងស៊ីសងចង់ផ្សាយទៅបាទជាឆ្នាំងបាយរបស់គាត់ប៉ុន្តែខ្លួនឯងជាមន្ត្រីយោធាណាពាក់ទាហានលើស្មាជាយោធាជាប៉ូលីសក្របខ័ណ្ឌត្រឹមត្រូវច្បាស់លាស់ហើយយើងមកយកល្បែងស៊ីសងមកផ្សាយលើអនឡាញលើបណ្ដាញសង្គមតែច្បាប់យើងនៅណាខ្ញុំរិះគន់ចំមកបាទបើសិនជាខ្ញុំជាក្រសួងវិញបើខ្ញុំជាក្រសួងឬក៏ខ្ញុំជាមេវិជាការកាន់ខាងកងទ័ពឬក៏កាន់ខាងទាហានប៉ូលីសវិញគឺខ្ញុំដកចោលតែម្ដងវាអត់មានចែងនៅក្នុងច្បាប់កងទ័ពគេថាច្បាប់មន្ត្រីរាជការច្បាប់អ្នកអនុវត្តច្បាប់គេថាអ្នកអនុវត្តច្បាប់នោះគឺសំដៅទៅលើមន្ត្រីរាជការតែម្ដងបាទគឺជាប៉ូលីសទាហានហ្មងគឺសុទ្ធតែថ្ងៃអ្នកអនុវត្តច្បាប់ហើយចុះបើអ្នកអនុវត្តច្បាប់នោះខ្ញុំមកផ្សាយល្បែងស៊ីសងពេញទូរស័ព្ទនេះហើយខ្ញុំមិនត្រឹមត្រូវហើយខ្លួនឯងស៊ីសងពេលខ្លះខ្ញុំប្រកបលេងមុនទូរស័ព្ទលេងដែរបាទក៏ប៉ុន្តែលក្ខណៈការផ្សាយបងប្អូនណាការផ្សាយបាទការផ្សាយមិនមែនមនុស្សម្នាក់ទេតែរងគ្រោះមនុស្សទូទាំងប្រទេសដែលរងគ្រោះជាពិសេសគឺកីឡាករលំដាប់កម្រិត A របស់យើងតែបងតែគាត់មានឈ្មោះជាយោធាមានឈ្មោះជាមន្ត្រីរាជការនេះបើគាត់ជាកីឡាករធម្មតាអត់អីទេតែគាត់មានឈ្មោះជាទាហានមានឈ្មោះជាប៉ូលីសណាគ្រូខ្លះគាត់មានឈ្មោះជាប៉ូលីសដែរអ្នកអនុវត្តច្បាប់ដែរហើយផ្សាយល្បែងស៊ីសងពេញអនឡាញនេះបាទខ្លួនឯងកាន់ច្បាប់នេះហើយបើយើងធ្វើអញ្ចឹងតើឲ្យណាគេគោរពច្បាប់អានេះខ្ញុំនិយាយឲ្យចំណាហើយប្រធានសហព័ន្ធក៏ត្រូវតែពិចារណាឡើងវិញដែររឿងដល់ក្របខ័ណ្ឌទៅដល់កីឡាករមួយចំនួនរបស់អង្គភាពដែលដល់ហើយគាត់យកឈ្មោះគាត់ជាកីឡាករផងជាមន្ត្រីយោធាផងទៅផ្សាយល្បែងហ្គេមអនឡាញបាទដែលគាត់ជាអ្នកអនុវត្តច្បាប់បាទអញ្ចឹងប៉ូលីសមានតួនាទីបង្ក្រាបល្បែងស៊ីសងឬល្បែងខុសច្បាប់អនឡាញច្បាប់ចឹងទៅហើយចុះបើសិនជាកីឡាករខ្លះគាត់ឈ្មោះមានឈ្មោះប៉ូលីសមានឈ្មោះទាហានហើយគាត់អ្នកផ្សាយអាហ្នឹងទេតើច្បាប់នៅណាបាទឯណាចាប់ណាបាទចាបាទអានេះដែលជាបញ្ហាចម្បងកីឡាករក្នុងខ្មែរយើងបាទអញ្ចឹងគឺដូចច្រើនគឺរាល់ថ្ងៃកីឡាករគឺផ្សាយហ្គេមអនឡាញច្រើនហើយកីឡាករគាត់ដាក់ក្នុងខ្មែរយើងក៏លេងហ្គេមអនឡាញច្រើនដែរអានេះក៏វាជាផលប៉ះពាល់មួយដល់ទៅគេថាការប្រកបឡើងទៀតដែរបាទអញ្ចឹងណាបាទខ្ញុំបើសិនច្បងយើងគាត់ផ្សាយអាហ្នឹងហើយអាបងប្អូនក៏វាលេងអាហ្នឹងដែរអញ្ចឹងដាក់ website បងបាទ website បងក្នុងបើកលុយដាក់ website បង website បងក្នុងទូទាត់លុយលឿនណែហ្នឹងគឺអញ្ចឹងវាបញ្ហារបស់ហើយអញ្ចឹងធ្វើឲ្យកម្រិតនៃការបង្ហាត់របស់គាត់គឺអត់មានពេលគ្រប់គ្រាន់ការខាត់ទេបាទអត់មានពេលគ្រប់គ្រាន់ការបង្ហាត់ទេតែថាតែគាត់ទទួលបានថវិកាច្រើនពីក្រុមហ៊ុនផ្សាយល្បែងអនឡាញផងគាត់សប្បាយផងពី BA ផលិតផលផ្សេងផ្សេងផងគាត់ចាញ់ហើយនៅមានការលើកទឹកចិត្តលុយរាប់ពាន់រាប់ម៉ឺនទៀតអាហ្នឹងច្បាស់ថាធ្វើឲ្យគាត់បង្ខំប្រឹងឯងធ្វើឲ្យគាត់រត់ដើរទៅមុខបន្ថែមបាទដើរទៅឡងទៅមុខដើរថយក្រោយបន្ថែមបាទបាទដោយសារតែមានការលើកទឹកចិត្តចំពោះអ្នកចាញ់ខ្លាំងមែនទែនបាទមានការលើកទឹកចិត្តចំពោះមនុស្សតែមិនឧស្សាហ៍មិនព្យាយាមក្នុងការបង្ហាត់បងប្អូនបើសិនជាយើងទៅឃើញវីដេអូគាត់ហាត់គាត់ពុតគាត់លូកក្នុងដៃរាល់ថ្ងៃយើងឃើញតែក្នុងភាពបង្ហាត់របស់គាត់ក្រុមហ៊ុនលទ្ធផលផ្សេងៗហ្នឹងគាត់ឧបត្ថម្ភគឺសប្បាយចិត្តគឺសប្បាយចិត្តចំនួនគាត់ថាការយកចិត្តដាក់បើឃើញគាត់ហាក់ពេញពេញសាច់ពេញឈាមមកគាត់គាត់អូកងឡានមួយថ្ងៃមួយ20 30គីឡូដីណាឬក៏បុកហាត់បុកសិហ្វម5 6 7ទឹកក្តាប់ទឹកបាទហាត់ឡើងមុខខតស្វាពោះសាច់ដុំអាហ្នឹង sponsor ក្រុមហ៊ុនឧបត្ថម្ភខ្ញុំសប្បាយចិត្តនេះការលើកទឹកចិត្តគាត់សម្ដែងក៏ប៉ុន្តែនៅពេល sponsor ឧបត្ថម្ភទៅលើពួកគាត់ទាំងពួកគាត់មិនដែរហាត់ទេពួកគាត់ដើរទៅលេងតែ sponsor ម្ចាស់ក្រុមហ៊ុនឧបត្ថម្ភនៅតែឧបត្ថម្ភទៀតដូចជំរុញឲ្យពួកគាត់ដើរទៅផ្លូវធ្លាក់ជ្រោះមរណៈកាន់តែថែមបាទពាក់ព័ន្ធនឹងគុណខ្មែរហ្នឹងបាទខ្ញុំឃើញខ្ញុំគេឃើញតែខ្ញុំមិនដែរនិយាយតែថ្ងៃនេះខ្ញុំសូមនិយាយតិចហើយខ្ញុំផ្ដោតលើក្រុមហ៊ុនតែម្ដងបាទគឺក្រុមហ៊ុនខ្ញុំសូមចិត្តបាទបើសិនជាគាត់បើគាត់ប្រកួតទៅល្អគាត់ប្រកួតទៅឈ្នះគាត់ធ្វើការបង្ហាត់ទៅដល់ឧបត្ថម្ភអត់ទៅបាទខ្ញុំតែគាត់ដើរលេងហើយឡើងវាយដល់ថ្ងៃ100គីឡូហើយបងប្អូនក្រុមហ៊ុនគាត់ចេះតែលើកចិត្តគាត់ចេះតែលើកចិត្តមនុស្សខុស។ ណាលើពិភពលោកខ្ញុំមិនដែលឮគេលើកទឹកចិត្តមនុស្សខុសទេបាទតែមនុស្សខុសគេវិន័យបាទគេអត់ដែលលើកទឹកចិត្តទេគេឲ្យទោះបីតែចែកសញ្ញាបត្រក៏ដោយគេឲ្យសញ្ញាបត្រទៅសោះដែរតែខំរៀនបាទមនុស្សដល់ពូកែតែមានសញ្ញាបត្រមើលកាន់មួយពូកែរៀនសិក្សាទៅបាទគាត់ធ្វើជំនាញអីផ្សេងផ្សេងទៅគាត់ធ្វើបានល្អទៅអាហ្នឹងគឺគេឲ្យសញ្ញាបត្រក៏ប៉ុន្តែបើឲ្យសញ្ញាបត្រទៅមនុស្សដើរលេងដើរសបាយណាអាហ្នឹងគឺច្បាស់ណាស់ថាជំរុញមនុស្សឲ្យកាន់តែគាត់ផ្លូវកាន់តែថែមបាទពាក់ព័ន្ធគុណខ្មែរយើងហ្នឹងខ្ញុំឃើញថ្ងៃប្រកួតថ្ងៃមុនបាទថ្នាលវាយ5ទឹកបងប្អូនអើយតម្លៃគាត់20ម៉ឺនឈរវាយនេះ5ទឹកខ្ញុំសូមសរសើរបាទតម្លៃគាត់20ម៉ឺនបងប្អូនហើយគាត់តម្លៃគ្រប់គាត់ម្នាក់ម្នាក់សិតតែ5 6000ទៅលើឧបត្ថម្ភផ្សេងទៀតទៀតហើយគាត់វាយម្បាំងគូថ្នាលទេបាទវាយម្បាំងមួយចំណិតគូថ្នាលទេយល់ទេខ្ញុំស្ដាយបាទស្ដាយមែនទេខ្ញុំមិនស្មានថាគុណខ្មែរយើងដល់ប៉ុណ្ណឹងបាទខ្ញុំនិយាយកីឡាករគុណខ្មែរបាទបើសហព័ន្ធបដាគុណខ្មែរគឺចម្រើនហើយបាទគ្រូមន្ត្រីគឺប្រអ្នកមែនទែនបាទហើយមានការប្រជុំរាល់ថ្ងៃមានការប្រជុំរាល់អាទិត្យបាទចម្រើនមែនទែនបាទចម្រើនមែនទែនបាទការផ្សាយវិញក៏ច្រើនបាទមន្ត្រីចៅក្រមគណៈកម្មការក៏ច្រើនអញ្ចឹងគឺចម្រើនហើយបាទលុយក៏ច្រើនឡើងលុយបានច្រើនទៀតអញ្ចឹងគឺច្រើនមែនទែនគឺចម្រើននេះខ្ញុំនិយាយកីឡាករគុណខ្មែរតែចុះបាទខ្ញុំអត់មានទីគុណសហព័ន្ធទេបាទសហព័ន្ធគុណចម្រើនទៅខ្ញុំអត់មានទីគុណទេអញ្ចឹងខ្ញុំនិយាយពាក់ព័ន្ធកីឡាករខ្ញុំឃើញកីឡាករវាយ20ម៉ឺនថ្លៃ20ម៉ឺនគាត់ឈរវាយគេតាមទឹកបងប្អូនគាត់តែ3នាទីខ្ញុំអត់ខ្លោចចិត្តបាទខ្ញុំសរសើរគាត់លុបដៃទាំងពីរមកសរសើរគាត់ថាពួកគាត់បានល្អបាទក៏ប៉ុន្តែតម្លៃគុណកីឡាករដែលមានតម្លៃខ្លួនរាប់ពាន់ដុល្លារវាយមួយសាមសាមមានគេដាក់មាសដាក់អីឲ្យទៅដើមហើយបាយជាគាត់ខំផងខ្ញុំស្ដាយបាទស្ដាយពេលវេលាបាទហើយមាសហ្នឹងអាមាសអីអីគេមានតំបន់កំប៉ុងមាសហើយគាត់ធ្វើមកសម្រាប់កីឡាករខ្មែរអ្នកបានទេហើយកីឡាករបរទេសគាត់ប្រកួតបានហើយហើយក៏ឈ្នះការប្រកួតហ្នឹងហើយហើយគាត់ឲ្យគាត់ខ្ញុំអត់យល់បងប្អូនខ្ញុំអត់យល់រឿងខ្លាញ់មែនតែបងជើងបងប្អូនគាត់លើកអស់គុណពីចំណុចដែរពាក់ព័ន្ធហ្នឹងការដដើមកំប៉ុងមាសអញ្ចឹងកំប៉ុងមាសបានតាធីរ៉ាបាទវិឡាទាំងវិឡាហ្នឹងបានធីរ៉ាមួយទេបើមិននៅកីឡាករបរទេសគាត់ស្វែងធីរ៉ាគេបានទេអានោះគឺមិនមែនជាការប្រកួតដដើមអញ្ចឹងយើងឲ្យតែហ្មងទេឲ្យគាត់តែហ្មងទេកុំធ្វើដាក់ការប្រកួតអញ្ចឹងការប្រកួតដដើមប្រជែងពីរង្វាន់អ្វីមួយគឺភាគីទាំងសង្ហាគឺមានសិទ្ធិគ្នាមានសិទ្ធិក្នុងការយល់គ្នាអញ្ចឹងបើមិនដាក់មកកំប៉ុងមាសហ្នឹងគឺចាំធីរ៉ាខ្ញុំបានឲ្យអញ្ចឹងបើកំប៉ុងធីរ៉ាអត់ឈ្នះអត់បានបាទកីឡាករបរទេសអត់បានអញ្ចឹងយើងកុំដាក់បាយដដើមកំប៉ុងមាសបាទយើងបាយបាយយើងឧបកាសទេយើងប្រកាសទេបើសិនជាកីឡាករធឿនធីរ៉ាគាត់ឈ្នះនៅក្នុងការប្រកួត8 man to 8 man 4 man 2 man ហ្នឹងទាំង3ជុំក្រុមហ៊ុននឹងលើកទឹកចិត្តឧបត្ថម្ភជាកំប៉ុងមាសដល់បងអូនតែចំពោះតែកីឡាករធឿនធីរ៉ាតែម្នាក់ទេកីឡាករផ្សេងៗគឺមិនមានសិទ្ធិទេបាទអានេះគឺច្បាស់បាទច្បាស់អញ្ចឹងណាបាទពេលយើងដាក់ដដើមកំប៉ុងមាសតែណាបានកំប៉ុងមាសហ្នឹងតែពេលកីឡាករបរទេសក៏បាយបានអត់បានអាហ្នឹងខ្ញុំមិនដឹងថាខ្ញុំដឹងថាខាងក្រុមហ៊ុនគេធ្វើមិនដែរខ្ញុំមិនហ៊ានទៅរិះគន់ទេគាត់ថាបន្តការធ្វើទៀតចុះបន្តការធ្វើចុះបន្តការធ្វើអញ្ចឹងរហូតដល់ខ្មែរយើងនឹងចម្រើនហើយបាទបើនៅតែរបៀបហ្នឹងបាទនៅតែធ្វើរបៀបហ្នឹងខ្ញុំខ្មែរយើងចម្រើនហើយខ្ញុំជឿថាចម្រើនហ្នឹងថ្ងៃបងប្អូនសួរខ្ញុំថាខ្ញុំតែមើលបដាលខ្ញុំអត់មើលទេជឿមើលណាខ្ញុំជឿមើលតែមកជឿមើលមើលស្នាទេមើលស្នាក្មេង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 បាយមើលស្នាក្មេងក្មេងបាយមើលទៅខ្លួនឯងបាយស្នាក្មេងក្មេងបាយតាមទៀតបាទដូចមើលអ្វីរៀបបាយទៅមើលអីតុងបាយទៅហ្នឹងបាទរឿងរឿងរកខ្ញុំមួយលៃមើលហ្មងបាទលើប៉ះបរទេសនេះប៉ះបរទេសនេះទៅបរទេសខ្លាំងមែនប៉ុន្តែខ្ញុំមើលទេបាទបងប្អូនមើលការប្រកួតដឹងត្រឹមជាមួយនឹងកីឡាករការកម្មដ្ឋានហ្នឹងប្រកួត5ប្រកួតខ្ញុំបងណាបាទគឺទាំងហ្វេនទាំងខ្ញុំផ្ទាល់ដែរនៅអង្គុយមើលទៀតគឺមានការបាច់ចិត្តមែនទេបាទបើលទ្ធផលមានអ្នកឈ្នះមានអ្នកចាញ់ប៉ុន្តែយើងបានទទួលបាននៅអ្វីដែលបានល្អបាទគឺកីឡាករប្រកួតពេញដៃពេញជើង5ទឹកបាទអញ្ចឹងណាតែបាយពួកគាត់មិនច្រើនទេប្រហែលពឹងថា1000ទេ1000 1000ទេប៉ុន្តែយើងមើលកម្រិតនៃការប្រកួតការជួយចិត្តរបស់គាត់ហេតុអីក៏ពួកគាត់ធ្វើបានល្អហើយចុះបើយើងមានគូអញ្ចឹង10 20គូ10 20គូរាល់សប្តាហ៍យើងសប្បាយចិត្តប៉ុណ្ណាហើយចុះបើយើងចង់មានតែយើងត្រូវធ្វើម៉េចបន្តការស្នើបានច្រើនព្យាយាមអភិវឌ្ឍស្នើបានច្រើនព្យាយាមផ្ដល់ថវិកាក្នុងការប្រកួតស្នើបានច្រើនណាខ្ញុំគួរ20ម៉ឺនវាយចប់3ឆ្នាំហ្នឹងនៅតែ20ម៉ឺនណាអត់មានឡើងទេណាចាប់វា20ម៉ឺនវាយមកតម្លៃក្នុងប៉ុណ្ណានៅ20ម៉ឺនណាបាទនៅ20ម៉ឺនអញ្ចឹងមិនថាខ្ញុំថាតិចទេវាច្រើនទេ20ម៉ឺនខ្ញុំស្នើឥឡូវមុនវាយដល់10000 20000ទេវាច្រើនឥឡូវអភិវឌ្ឍច្រើនខ្ញុំថាយើងគួរតែប្រឹងចាប់ដើមអភិវឌ្ឍធនធានមនុស្សឡើងវិញបាទជាពិសេសគឺវត្តច្បាប់តែម្ដងមកហើយហើយតែមានច្បាប់ដាក់ទោសទណ្ឌទៅលើកីឡាករផងកីឡាករវាយចាញ់ចាញ់ចាញ់ជាប់គ្នាចិត្តតែមានឈ្មោះវាយរហូតបាទបាទចាញ់ចាញ់ជាប់គ្នាទៅមានឈ្មោះនៅស្រុកគេនៅស្រុកប្រទេសជិតខាងយើងណាទោះបីជាក្លឹបមិនដាក់ពីនៃទៅលើកីឡាករក៏ប៉ុស្តិ៍គេដាក់ក៏សមាគមគេដាក់ដែរគេដាក់បាទគេដាក់ដើម្បីកីឡាកររៀងចានបាទរៀងចានបាទមិនខ្លាចកីឡាករគេដាក់ខុសផ្លូវដូចគ្នាប្រទេសយើងដូចគ្នាដែរក៏មានកីឡាករក៏ដើរប្រច្រាស់ផ្លូវដែរបាទក៏ប៉ុន្តែគេមានវិន័យគេអត់ឲ្យក្មេងឆ្នាំក្រោយអនុវត្តតាមទេវានៅតែមានអ្នកខូចចឹងប៉ុន្តែគឺខូចក្នុងលក្ខណៈតែណៃគាត់គេរុញចេញគេបន្តអ្នកថ្មីឡើងលើទៀតគេរុញអ្នកថ្មីឡើងលើទៀតបាទត្រូវណាកីឡាករទៅស្រុកគួយធំណាគេឲ្យមនុស្សយើងគំរូតាម។ បើទុកអ្នកហ្នឹងមួយទៀតចង្រៃដល់អ្នកផ្សេងទៀតចាំធីរ៉ាគាត់ការមកធ្វើបំណងនិយាយពាក់ព័ន្ធធីរ៉ាទៅបាទដោយសារតែគេបងប្អូនគាត់គុណបែបហាទៅធីរ៉ាកាលនោះគឺគ្រូអេផងគាត់បានដាក់សំកម្មធីរ៉ាមកឲ្យចូលរួមការប្រកួតអត់ហាត់អីអស់ធីរ៉ាវល់ធ្វើបំណងវិញពេលល្អបងប្អូនពេលដែលធីរ៉ាគាត់ធ្វើបំណងគាត់ចាប់បយកខ្លួនហើយគាត់មកវិញគាត់ខំបង្ហាត់ជាមួយគ្រូអេផងនៅពេលនោះឯងដែរធីរ៉ាគាត់នៅវាយតម្លៃខ្លួន3 400ដុល្លារទេបាទតម្លៃថៃវាយបាទតែបាទតម្លៃខ្លួន1000កាលនោះបាទបែរថាយើងតម្លៃ1000បាទគាត់ដែរបានគាត់ធ្វើល្អពេលនោះអត់មានក្រុមហ៊ុនឧបត្ថម្ភអត់មានក្រុមហ៊ុនណាធ្វើ BA ធីរ៉ាទេអត់ហៅធីរ៉ាហ្នឹងទៅដាក់ BA ដាក់ស្អីអីអត់ដែរដាក់បាទហើយគាត់បានល្អដោយសារតែគាត់គ្រប់វិន័យការបង្ហាត់គាត់ខ្លាចគាត់បង្ហាត់ទៅគ្រូគាត់មិនចាប់គ្រូប្រកួតហើយគាត់ត្រូវការការប្រកួតដើម្បីចិញ្ចឹមគ្រួសារគាត់ដែរអញ្ចឹងណាបាទដល់ពេលគាត់បាយឈ្មោះល្បីទៅមានឲ្យនេះឲ្យនោះឲ្យនោះទៅក្រោមទៅគាត់គាត់កំបោបាយហូរហៀពេកគឺគាត់លែងចង់ហត់ឯងបាទគាត់គាត់លុយស្រួលស្រួលដើរគាត់នៅជើងចេញពីវិហារពីផ្ទះក៏លុយទៅខាងគីឡូក៏លុយទៅថតក៏លុយថតស្ពតត្រូវលុយចាយលុយគាត់ចាយអីគាត់ចឹងគាត់សបាយរហគាត់ភ្លេចអាការនឿយហត់គាត់ទៅគាត់ពិបាកធ្វើសម្ងទៅមកតែលោកគ្រូអេផងក៏បានដាក់នៃឲ្យធីរ៉ាមកឲ្យចូលរួមការប្រកួតមួយរយៈធំបាទពេលណាធីរ៉ាល្អឃើញក៏មកវិញសាច់ឈាមក៏មកបងហាក់ឡើងខ្លាំងមែនទែនបាទលោកគ្រូអេផងសម្រាប់ចិត្តដាក់ប្រកួតឈ្នះកីឡាករនេះឈ្នះកីឡាករនោះហើយទៅឈ្នះស្អីយុគឈ្នះអីនៅប្រទេសជាតិថៃទៀតនេះដែលជាចំណុចល្អដែលចង់មកឡើយហ្នឹងបាទជាពិសេសគឺការដាក់វិន័យទៅលើកីឡាករតែម្ដងហើយកុំទៅដាក់វិន័យទៅលើកីឡាករថ្នាលថ្នាលគេថាថ្នាលថ្នាលស្មើនឹងក្មេងក្មេងស្មើនឹងមិនគ្រប់មិនគ្រប់ស្មើនឹងមិនដឹងអីអញ្ចឹងនៅកម្រិតក្មេងវាអត់ដឹងអីទេមិនដាក់វិន័យលើវាយើងដាក់វិន័យទៅលើកីឡាករកម្រិតទូមុខទៅខ្លាំងបាទជាពិសេសបាទដាក់វិន័យលើកីឡាករកម្រិតទូមុខខ្លាំងនេះឯងចាញ់កាប់វិន័យដងដងលើហ្នឹងដូចសុនធីអីបើអាចយើងដាក់ការជួយរបស់គាត់ដាក់បងគួរតែអាការជួយរបស់គាត់ឬក៏លោកគ្រូរបស់គាត់គួរតែអាការជួយរបស់គាត់រយៈពេល2ខែទៅ3ខែសិនបាទឥឡូវគាត់បង្ហាត់បានឡើងវិញគាត់ខ្លាំងឡើងវិញចាំយើងចាំគាត់គូសាស្ត្រវិញបាទមិនថានិយាយគុណហេក្វែងឲ្យអាចចឹងបានចាំគូសាគេការប្រកួតគុនខ្មែរមិនមែនជាការប្រកួតសម្រាប់ចាំគូសាមួយទេក៏វាជាការប្រកួតមួយដើម្បីបង្ហាញសិល្បៈគុនខ្មែរទៅកាន់ឆាកអន្តរជាតិដែរអញ្ចឹងបើយើងគិតថាយកគុនខ្មែរមកធ្វើតែចាំគូសាទេយើងគួរតែរកការងារថ្មីធ្វើខំគុនខ្មែរទៅហើយគេរិះគន់ដែរចឹងណាគេរិះគន់ដែរអញ្ចឹងយើងវាយយើងបានផលប្រយោជន៍មួយយើងបានផលប្រយោជន៍គ្រួសារចូលក្នុងក្បាលគ្រួសារយើងទីពីរគឺយើងត្រូវតែបំរើឲ្យគុនខ្មែរហ្នឹងគឺល្អផងព្រោះឡើងបាយរត់ដងមិនមែនយកលុយគ្រួសារយើងមកបចាយកម្មវិធីនោះគឺសុទ្ធសឹងតែជាលុយរបស់ក្រុមហ៊ុនក្រុមហ៊ុនបានលុយមកពីណាបានលុយមកពីអ្នកទស្សនាអ្នកហូបអ្នកគ្រប់គ្រង brand ផលិតផលដូចខ្ញុំហូបកាហ្វេមួយកែវទៅយកលុយក្នុងមួយថ្ងៃ10000រៀលកាហ្វេមួយកែវនេះចឹងចេញទស្សនាការមើលហើយឧបត្ថម្ភឲ្យកាហ្វេហ្នឹងចឹងណានេះដែលជាលុយរបស់មហាជនហើយបើយើងបាយហើយបំរើតែគ្រួសារយើងតែអត់បំរើទឹកចិត្តមហាជនតែយើងឈោឈ្មោះខ្មែរទៅទៀតរឿងខ្ញុំឲ្យកីឡាករជួបបាយចម្លងមិនឲ្យទេប៉ុន្តែយើងត្រូវតែមានវិន័យមានការគោរពមានការដាក់វិន័យទៅលើកីឡាករតែគាត់មិនទៅធ្វើការបង្ហាត់បានដល់ទៅធ្វើការបានបង្ហាត់ដល់ហើយមុនឲ្យគាត់ប្រកួតគាត់ត្រូវតែមើលការបង្ហាត់របស់គាត់ដែរនេះលក្ខណៈជួយមុខចឹងដូចជារ៉ាដូចឡាយចន្ទ្រាអីចឹងណាហើយដល់ពេលគេនេះគាត់ថាគេនឹងចំបរិចគាត់តែយើងមើលក្បាលពោះយើងមើលយើងជាកីឡាករក្បាលពោះយើងស្មើដូចគោកដាល់ដូចអ្នកដើរផឹកដូចអ្នកដើរផឹកកំមកតាមភូមិហ្នឹងហើយយើងតែយើងធ្វើអឺមិនហើយតែខ្ញុំបងអូនសិតបងអូនបានបងអូនសិតបងអូនបងអូនកម្លាំងទទួលបងដើរផឹកដើរទីដើរទៅអត់ខុសទេដូចគ្រូខ្ញុំមួយថ្ងៃចឹងគ្រូឡើងទទួលផងគ្រូឡើងទទួលផងចង់ហូបអីក៏ទៅបាក់គ្រូដែរយើងមកគ្រូតែបងអូនជាកីឡាករជាមនុស្សមហាជនបើបងអូនអត់ធ្វើការបង្ហាត់ណាគ្រប់គ្នាអត់ធ្វើការបង្ហាត់បងអូនឥឡូវកីឡាករក្មេងៗឥឡូវគាត់យកគំរូតាមចាស់ចាស់ហ្នឹងបាក់មកដងណាស់បាទថ្ងៃនេះ2នាក់បាទ2នាក់អត់ទៅប្រកួតកម្មវិធីខាងគីឡូហើយខ្ញុំដេញចេញខ្ញុំអត់ឲ្យជាន់ផ្លាត់ខ្ញុំតទៀតណា2នាក់បាទដេញចេញតែម្ដងបាទឲ្យជាន់ផ្លាត់ខ្ញុំតទៀតហើយខ្ញុំថាបានទៅហាត់បាយគាត់ផ្សេងវិន័យគឺវិន័យបាទម្ចាស់កម្មវិធីគេតែមកឌីលនៅឆ្ងាយតែគួរឲ្យមិនគ្រប់គ្រងសិខ្ញុំគ្រប់គ្រងសិហើយកុំឲ្យសិអត់ទៅប្រកួតឲ្យកម្មវិធីគេអញ្ចឹងមានតែវិន័យដេញចេញបាទដេញចេញតែម្ដងបាទអត់ឲ្យចូលក្របអត់ឲ្យជាន់ផ្លាត់ទៀតហាត់មានកីឡាករប្រហែលយកប៉ុណ្ណឹងបាទមិនគ្រូគេលាក់សិស្សវាយតុកបែកដៃថាមកធ្វើបំណងដាច់ដៃទេវឹងស្រាវាយតុកដាច់ដៃកុហកបោកយកលុយពីមហាជនហើយមហាជនឧបត្ថម្ភអានោះកីឡាករគាត់ធ្វើផ្ទះគាត់កាត់ការ៉ូទៅអាយះដៃទៅម៉ូទ័រអីគេផឹកកីឡាករផឹកវាយតុកឆ្លុះមួយប្រពន្ធកូនវាយតុកបែកដៃខ្លួនឯងសោះអាមួយទៀតទៅដឹកត្រីណាទៅកប់យ៉ាស់ក្បាលទៅហៅថាគុណសាស្ត្រាចោទៅដើម្បីយកលុយពី fan អ្នកគាត់ប្រពន្ធខ្មែរ fan គាត់ជឿទៅថាគុណសាស្ត្រាចោទៅអានោះទៅជុលមន់ទៅជុលមន់ទៅជុលមន់ទៅដល់ម៉ោង3ទៅជុលមន់ទៅជុលមន់ព្រលឹកដេញចាប់មកអាឡានគេចោចោលទៅបុកឡានគេទៅបុកប៉ាំងទៅបែកក្បាលហូរឈាមប្រាប់គេថាចេញដំណើរទៅប្រកួត។ ឡានបុកគ្រោះថ្នាក់ចរាចរណ៍ផុសផ្អើទៅពេញហ្នឹងទៅដើម្បីយកលុយដែរយកលុយជំនួយពីមហាជនហើយអ្នកខ្លះគាត់ដឹងគាត់ជួយបន្ទោសទៅលើម្ចាស់កម្មវិធីហេតុអីក៏បើកលុយឲ្យតម្លៃពួកកីឡាករគាត់មានគ្រោះថ្នាក់ចរាចរណ៍តាមផ្លូវមុនមកប្រកួតក៏ប៉ុន្តែយើងអត់ដឹងថាតើគាត់គ្រោះថ្នាក់នៅកន្លែងណារថយន្តមកអីប៉ះគាត់ណាអីទេយើងអត់ដឹងទេក៏ប៉ុន្តែគាត់ដឹងការបោកប្រាស់ទាំងអស់បាទបោកប្រាស់អស់ខ្លួនឯងទៅជលមន់រត់បុកឡានគេខ្លួនឯងផងបាទបុកឡានគេខ្លះទៅផឹកស្រាតបឹងទៅអត់ក្រូអូបាយតុកបាយទៅហាមកកាក់ក្រូអាយះដៃជួយធ្វើការងារសំណង់ទៅបោកយកលុយពីមហាជនបោកយកលុយពីអ្នកឧបត្ថម្ភខ្ញុំមិនដឹងអ្នកឧបត្ថម្ភផ្សេងផ្សេងបងទូកសលអីវាក៏ដឹងហើយក៏សម្ងាក់ចិត្តមែនទេសម្ងាក់ចិត្តមែនទេនេះខ្ញុំនិយាយតាមត្រង់ខ្ញុំនិយាយទៅគេឈ្មោះបាទជិះម៉ូតូញ៉ាយស្លៃទៅកាប់ស៊ីញ៉ាយស្លៃពីកាប់រយៈបាលទៅបោកថាគាត់អារាចរទេអាហ្នឹងបាទនេះឯងទឹកអត់បានលើទៅក្នុងគុំខ្មែរទាំងអស់។